Hello guys, this is an iPhone X strong broken. Yes, you see the LCD black inside, so we cannot relaminate. Yes, now we check. Yes, the touch screen no work. It is not work, so we need to replace with the new one to test. Now we try to disconnect the battery connector and LCD connector. Yes, now we replace with the new one. This is the LCD connector and this is the touch connector, and this is the battery connectors. Yeah, after that we connect the charger to turn on the phone. Yeah, now we already connect the new LCD. Oh, touch screen not work the same. Yes, so that we need to check the inside what wrong with the main board. Yeah, first of all we need to disconnect the battery connector by fingernail or any plastic tool. After that we can disconnect any connector with the metal because it has no electric. We has been disconnect the battery, so when we disconnect something, no need to use the plastic, we can use the metal. And now we pull out the machine. Maybe what something. Watch. Yeah, you see the main board was bent. Yes, it was bent, and it is serious because open this frame. Yes. Yeah, all the solder pin has been cut off. Yes. So we need to replace the main board. Yes. Yeah, now we check. Can we replace the main board? What the reason able if we cannot? Yeah, we check on the iCloud. Yeah, now I reconnect all connectors. ครับผมเรารับได้ iPhone 10 ครับมันแตกหมดแล้วงั้นเราก็ต้องมาดูมาดูเราติด iCloud ไหมครับถ้ามันล็อกเป็นล็อก iCloud เราไม่ต้องซ่อมต่อเองเราก็ต้องเปลี่ยนแมนบอร์ดครับครับเราต้องใส่มันใน recovery mode. Yeah, now we need to put it into the recovery mode to check
the iCloud lock. Is it locked with iCloud? Yeah, now I press the swipe key, press and hold, and then I connect the USB connector. បាទបងប្អូនយើងទទួលបាន iPhone X1 ហ្នឹងវាខូចខ្លាំងមែនទែនឃើញតែវាបែកអេក្រង់ទេតែដល់ពេលយើងចូលកັບអេក្រង់ថ្មីហើយវាអត់ដើរ touch ដល់ពេលអញ្ចឹងទៅយើងត្រូវធ្វើការឆែកមើលតើវាជាប់ iCloud ឬអត់បើវាអត់ជាប់ iCloud ទេយើងលៃលក់ជាមួយម្ចាស់យើងអាចផ្ទេរបតបាទឥឡូវយើងចូលដល់ក្នុង recovery បានហើយដោយការបេះថ្មចេញបាទដោយការបេះថ្មចេញព្រោះយើងមិនអាចបិទបានទេកាលណាយើងបិទយើងត្រូវការ scroll to turn off យើងត្រូវការអូសដើម្បីបិទតែដល់ពេលអញ្ចឹងយើងដោះថ្មចេញតែម្ដងហើយយើងកັບថ្មវិញយើងអត់ទាន់បើកទេយើងចុចនេះឲ្យជាប់ហើយដោត USB ចុចត្រាំរហូតដល់វាចេញ recovery ហើយយើងទៅឆែក serial វាមើលតើវាជាប់ iCloud អត់បើវាជាប់ iCloud យើងឲ្យទៅម្ចាស់វិញព្រោះតែវាការធ្វើបែបហ្នឹងវាអស់ថ្លៃអេក្រង់ផងផ្ទេរបតផងអស់ទូរស័ព្ទល្មមបងប្អូនហើយទូរស័ព្ទនេះគាត់ឲ្យភរិយាគាត់ជួសជុលហើយអញ្ចឹងទៅសតដីនៅពេញតែហ្នឹងឯងហើយដល់ពេលទៅគាត់សួរភរិយាគាត់ថាកើតបើមិនកើតទេយកមកឲ្យសានបុរាណមើលដល់ពេលយកមកចុះសានបុរាណឃើញបែកចេះឲ្យដាក់ទៅកັບទៅវាអត់ដើរទៅថៃសានបុរាណគិតថាអូវាមហាសិនងាយស្រួលដូរតែក្រុងទៅស៊ីលុយអញ្ចឹងក៏និយាយដូរក្រុងដល់ពេលយើងនិយាយដូរក្រុងហើយវាម្ចាស់ព្រមហើយវាអត់ដើរបាទឥឡូវយើងចូលមកឆែក iCloud សិនបាទបងប្អូនជាទីមេត្រីឥឡូវ I assume that there is a problem with iPhone that require it to be update or restore គេថាមានបញ្ហាជាមួយ iPhone នេះគឺត្រូវការធ្វើការបន្ទាន់សម័យឬក៏ restore វាដែលហើយគេសួរ this problem may be fixed by update your iPhone គឺថាបញ្ហានេះអាចនឹងត្រូវប្រហែលជាអាចបាទ maybe នេះប្រហែលជាអាចនឹងត្រូវជួសជុលដោយយើងធ្វើការupdate វាបាទ why preserve your setting and content គេនៅពេលwhich ច្រឡំ why sorry បាទដែលធ្វើការបំរុងទុកឬក៏ថែរក្សាការ setting និង content អ្វីដែលយើងមានហ្នឹង however if update doesn't work ទោះជាយ៉ាងណាក៏ដោយបើសិនណាជាធ្វើការ update មិនដើរទេនោះ it may be necessary to click restore វាប្រហែលនឹងអាចចាំបាច់ត្រូវចុច restore which erase all setting and content ដែលនឹងលុបការតាំងទាំងអស់ឬការសេរីទាំងអស់ហើយនឹង content អ្វីដែលយើងមានហ្នឹង if you back up this iPhone to this computer or iCloud you will be prone to restore the back up onto the iPhone គេថាប្រសិនបើយើងបានធ្វើការ backup គឺទាញយកឯកសារទុកបងប្អូនអានេះវាមាន ED អញ្ចឹងយើងប្រែថាបាន iPhone នេះទៅនឹងកុំព្យូទ័រហ្នឹងឬក៏ iCloud បាទយើងអាច backup ទៅកាន់កុំព្យូទ័រក៏បានទៅ iCloud ក៏បានដែរ you will be prone អ្នកនឹងត្រូវបានណែនាំឬក៏រំលឹកឲ្យrestore backup នោះទៅកាន់ទូរស័ព្ទវិញបានបាទអានេះយើងមិនបាច់ប្រែទេ restore ហ្នឹងគឺធ្វើដូចដើមអញ្ចឹងណាដូចមុន you will need your iCloud password if Find My iPhone has been enabled ដល់អ្នកនឹងត្រូវការលេខកូដ iCloud ប្រសិនបើអ្នកបានបើកវានៅក្នុង Find My iPhone នៅក្នុងមេនុយ iPhone វាមាន Find My iPhone ឥឡូវយើងចុចខ្វែងមួយសិនគោលបំណងយើងចង់បានលេខនេះបាទអញ្ចឹងយើងចុច mouse ស្ដាំលើលេខនេះមួយអានេះជា serial number បាទចុច mouse ស្ដាំលើវាយកពាក្យ copy បាទបងប្អូនឥឡូវយើងចូលមកកាន់ឆែក free ទេបងប្អូនអើយដូចវាគ្មាន
អីជាផោះតាំងទេតែយ៉ាងណាក៏វាបាន 90% ដែរនៅក្នុងចំណោម10នោះវាមានមួយដែលវាប្រាប់ថាអត់ហើយយើងរាយទៅជួបនឹងមានមិនអត់ទេបាទឥឡូវយើងunlocker បាទយើងចូលមកunlock iCloud បាទឥឡូវយើងវាពាក្យ iCloud បណ្ដោយ iCloud នេះ Find My iPhone បាទអានេះអត់ពិតទេពីដើមក្រុមហ៊ុនបានឲ្យមានតែក្រោយមកក្រុមហ៊ុនបិទវិញអញ្ចឹង i unlocker បណ្ដោយទៅបាទ i unlocker iCloud បងប្អូនវ័យអញ្ចឹង i unlocker iCloud នោះចូលតាមមួយជំហានទៅដល់បាទហើយមក Find My iPhone on check ហើយយើង copy serial ដែលយើងបាន copy មិញហ្នឹងផាសចុច mouse ស្ដាំលើហ្នឹងហើយយើងផាសវាមកបាទហើយយើង check បាទបើសិនណាជាយើង check ទៅវាច្រើនពេកវាឈប់ឲ្យ check ហើយហើយមួយថ្ងៃយើង check ពី3អញ្ចឹងវាឈប់ឲ្យ check យើងមានវិធីដូចគ្នាយើងអាចមានវិធី check បានទៀតដោយការដូរអ៊ីនធឺណិតបាទអូយ៉ាបាទឥឡូវយើងលទ្ធផលវាចេញហើយបាទបងប្អូននេះ Find My iPhone off បាទ Find My iPhone off នេះនៅក្នុងអត្ថបទខាងលើដែលផ្ដល់ដោយ iTunes មិញគេថាបើសិន Find My iPhone យើងមិន enable ទេយើងមិនទា password ទេអញ្ចឹងនេះ Find My iPhone off មានន័យជាភាសាខ្មែរថាអត់ជាប់ iCloud បាទអញ្ចឹងចាំយើងនិយាយថ្លៃជាមួយម្ចាស់តើយើងត្រូវផ្ទេរបត់ឬក៏យ៉ាងណាហើយយើងត្រូវចរចាជាមួយបងប្អូនដែលផ្ទេរបត់ដែលគាត់យកប្រមាណព្រោះខ្ញុំអត់ផ្ទេទេខាតពេលខាតវេលាខាតច្រើនប៉ុន្តែគេអ្នកផ្ទេគេចំណេញព្រោះគេស្មឹងស្មាតតែមួយហើយខ្ញុំចម្រុះខ្ញុំវល់ដូចអាចភេអញ្ចឹងដល់ពេលអញ្ចឹងឲ្យខ្ញុំទៅផ្ទេរបត់ខ្ញុំមិនអាចធ្វើបានទេខ្ញុំរវល់មហាសាលពេកទៅផ្ទេរបត់ហ្នឹងគេត្រូវការអង្គុយស្មឹងស្មាតនៅនឹងឯងគឺថាគេយកប្រមាណអញ្ចឹងអាហ្នឹងចាំយើងបូកជាមួយនឹងអេក្រង់ហើយបូកជាមួយនឹងកុំសុងយើងតិចតួចយើងធ្វើអីយើងត្រូវមានកុំសុងបាទ commission នេះភាសាអង់គ្លេស commission បាទ commission គឺប្រែជាភាសាខ្មែរតម្លៃបេសកកម្មរបស់យើងបាទឥឡូវយើងដាក់ចូលវិញរបស់គេអត់មានអីទាំងអស់បាទគេមានតែប៉ុណ្ណឹងហើយជើងស៊ីមគេមួយបងប្អូនទូរស័ព្ទដែលយើងជួសជុលជូនអតិថិជនបើសិនជាកើតបាត់អីបាត់ទៅអត់ខ្វល់ទេតែបើអត់កើតទេបាត់ចៅតែមួយក៏រឿងដែរបាទgame over មួយហើយចាំមើលបើសិនណាម្ចាស់បន្ត game យើងនឹងលេង game សាប់ថ្មីបាទអរគុណ